មហូបបាក់ខែងមហូបព្រែកលៀបមកដល់ហើយចាគឺមាន់ដុតនឹងឯងចានេះខ្ញុំអត់ដុតទេយកទៅបំពងហើយប្រើគ្រឿងពិសេសសម្រាប់គ្រឿងប្រឡាក់មាន់នេះខ្ញុំមានប្រេងខ្យងមានទឹកស៊ីអ៊ីវមានម្សៅស៊ុបមានម្សៅគ្រឿងការីប៊ីចេងសញ្ញាចានត្រូវេចាអត់អត់បានទេបងប្អូនវាជាសិប្បកម្មក្នុងស្រុកបងប្អូនគ្រប់ត្រូផលិតផលខ្មែរសំខាន់រសជាតិប៊ីចេងចានត្រូវេគឺឆ្ងាញ់ណាស់អត់អត់បានទេបងប្អូនលាយចូលគ្នាឲ្យសព្វទៅចាំយកមកប្រឡាក់មាន់ហើយការប្រឡាក់យើងត្រូវរុញចុះរុញឡើងបងប្អូនច្បាច់ចុះច្បាច់ឡើងឲ្យបាន10នាទីអីបងប្អូនចាដើម្បីឲ្យជាតិគ្រឿងរបស់យើងនឹងចូលជាមួយនឹងសាច់មាន់យើងសកត់សកត់ចឹងមកហើយទុក10នាទីចាំយើងយកទៅបំពងបើនិយាយពីរសជាតិធានាថាអែមតែម្ដងបងប្អូនចាមុននឹងបំពងបងប្អូនដាក់ខ្ទះឲ្យក្តៅហើយចាក់ជាមួយនឹងប្រេងឆារូបសណ្តែកសញ្ញាបេះដូងជាផលិតផលរបស់ខ្មែរយើងផ្ដាច់មុខចេញពីប្រទេសម៉ាឡេស៊ីផលិតចេញពីសណ្តែកសៀងពិតពិតតែម្ដងបងប្អូនបងប្អូនដាក់ប្រេងឆានឹងឲ្យក្តៅបន្ថែមជាមួយខ្ទឹមក្រហមខ្ញីហើយនឹងស្លឹកក្រូចសើចបងប្អូនកូរទាំង3មុខឲ្យចេញជាតិតិចទៅបងប្អូនចាំដាក់មាន់លួចក្រូកវាចោលទៅបងប្អូនងាយឆាប់ឆ្អិនណាបើយើងមានកម្រមាន់យើងមិនទាន់ឆ្អិនយើងឆ្លៀតមកធ្វើទឹកជ្រលក់បងប្អូនចាមានខ្ទឹមចិញ្ច្រាំមានម្ទេសហាន់មានជាមួយនឹងខ្ទឹមក្រហមចិញ្ច្រាំបន្ថែមជាមួយនឹងទឹកអំពិលទុំបងប្អូនចាបន្ថែមជាមួយគ្រឿងទេសស្ករប៊ីចេងម្សៅស៊ុបម្សៅម្ទេសនិងម្រេចហើយទឹកត្រីហើយទឹកស៊ីអ៊ីវបន្ថែមបងប្អូនកូរឲ្យសព្វមកបងប្អូនឲ្យចូលជាតិគ្នាមករួចហើយបងប្អូនចាំលួចក្រូចឆ្មាមួយចំណិតយើងដាក់អំពិលទុំហើយក៏ថែមក្រូចឆ្មាមួយចំណិតដែរដោយសារឲ្យចេញជាតិឈ្ងុយនៃក្រូចឆ្មាសម្រាប់មាន់បងប្អូនអាសាមើលបន្តិចប្រយ័ត្នខ្លោចតោះឥឡូវយើងមកឆាគ្រឿងដើម្បីដាក់ពីលើទឹកជ្រលក់ផងដើម្បីឆាគ្រឿងក្នុងជាមួយត្រកួនផងយើងបំពងជាមួយខ្ទឹមសខ្ទឹមក្រហមនិងម្ទេសបងប្អូនបំពងឲ្យឈ្ងុយទៅចាក់មួយឡែកទៅលើជាមួយនឹងទឹកជ្រលក់របស់យើងគេហៅថាចាក់ពាក់កណ្ដាលដើម្បីឲ្យទឹកជ្រលក់របស់យើងហ្នឹងកាន់តែមានរសជាតិឈ្ងុយគុណទ្វេហើយឆ្ងាញ់តែម្ដងគ្រឿងដែលសល់លើខ្ទះបន្ថែមជាមួយទឹកស៊ីអ៊ីវទឹកត្រីចាប្រេងខ្យងបងប្អូនចាហើយបន្ថែមជាមួយនឹងស្ករម្សៅស៊ុបបងប្អូនឆាចុះឆាឡើងចារួចហើយដាក់គ្រឿងក្នុងចូលនេះគ្រឿងក្នុងមាន់ណាបងប្អូនឲ្យតែមានមាន់ដិតឬមាន់បំពងគ្រឿងក្នុងគេយកទៅឆាជាមួយត្រកួនណាឆាចុះឆាឡើងរឿងឆ្អិនបន្តិចបន្ថែមជាមួយនឹង BJ សញ្ញាចានត្រូវេចាកូរចុះកូរឡើងឲ្យសាច់នឹងក្រៀមបាត់ឆ្អាព្រោះគ្រឿងក្នុងបងប្អូនត្រូវធ្វើឲ្យឆ្អិនបន្តិចបងប្អូនពេលដែលគ្រឿងក្នុងចូលជាតិល្អឆ្អិនល្អបងប្អូនដាក់ជាមួយត្រកួនយើងទៅឆាមកត្រឡប់ពីរត្រឡប់មើលតែឆ្អិនសពរូបហើយគឺកុំឲ្យឆ្អិនពេកបងប្អូនអញ្ចឹងតែកាលណាឆ្អិនពេកគឺត្រកួនយើងគឺស្វិតតែម្ដងដាក់តាមមួយត្រឡប់ពីរត្រឡប់គឺថាឈ្ងុយឆ្ងាញ់ហើយស្រួយស្រាប់បងប្អូនចាឥឡូវរួចរាល់ហើយបងប្អូនចាអូយមាន់យើងគឺក្រៀមល្អណាស់ហើយបើរសជាតិលើស្បែកមាន់វិញវាស្រួយបងប្អូនជាទូទៅគឺយកទៅដិតប្រើខ្លាញ់តិចអត់សូវស្រួយទេបងប្អូនប្រើរឿងច្រើនតិចមកវាធ្វើឲ្យមាន់យើងស្រួយហ្មងហើយឈ្ងុយហើយវាឈ្ងុយអាគ្រឿងដែលខ្ញុំប្រឡាក់ជាទូទៅបងប្អូនតែញ៉ាំបាក់ខែងគឺអត់ប្រឡាក់អញ្ចឹងទេចាប៉ុន្តែនាងខ្ញុំបន្ថែមជាមួយនឹងគ្រឿងកាលីគេហៅថាម្សៅគ្រឿងការីបងប្អូនចាអូយប្រឡាក់ជាមួយប្រេងខ្យងប្រេងអីដូចគ្រឿងខ្ញុំរៀបរាប់មុនហ្នឹងគូឆ្ងាញ់ណាស់បងប្អូនអើយនិយាយពីជាតិខ្លាំងហ្មងហាទឹកជ្រលក់ហ្នឹងលេខ1បងប្អូនដិតមាន់ដិតអីធ្វើទឹកជ្រលក់របៀបនាងខ្ញុំហ៊ានធានាថាគ្រប់គ្នាសរសើរមិនដាច់ពីមាត់ទេញ៉ាំរហូតដល់ឆ្អឹងមាន់ទៀតបានមាន់ស្រែងចេះបងប្អូនអើយស្វិតជាតិល្អហ្មងមកហូបពីមុខនេះបងប្អូនដាក់ជាក់ជាក់ក៏ត្រូវអញញ៉ាំបាយក៏ត្រូវអញញ៉ាំលេងក៏ត្រូវនិយាយពីឆាតកួនអូយជាតិណាស់ជាតិណាស់ជាតិតែមែនតែនតែហ្មងតកួនឆាពី3ត្រឡប់វាឡើងស្រួយស្រាប់ជាមួយនឹងគ្រឿងក្នុងដែលនាងខ្ញុំរលីងឡើងស្ងួតទឹកល្អបងប្អូនអើយជាតិបងប្អូនទៅស្រុកទៅស្រែកុំភ្លេចចាប់មាន់ម៉ែបំពងឲ្យគាត់ហូបបងប្អូនធានាថាគាត់សរសើរហើយគាត់បាយឆ្ងាញ់តាម៉ែឲ្យយើងបាយឆ្ងាញ់ប្តីយើងបាយឆ្ងាញ់ដឹងថាថៃយើងនឹងអញញឹមមិនមែនទេក្តីសុខខ្លាំងណាស់បងប្អូនចាវីដេអូនាងខ្ញុំក៏ត្រូវបានបញ្ចប់អរគុណបងប្អូនដែលទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនមានសុខភាពល្អរោគទទួលទានមានបានគ្រប់ក្រុមគ្រួសារជម្រាបលាជួបគ្នានៅវីដេអូក្រោយ bye bye.